នាយឧត្តមរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានបញ្ជាឲ្យកងកម្លាំងខេត្តព្រះសីហនុប្រយុទ្ធប្រឆាំងទៅនឹងបទល្មើសគ្រឿងញៀននិងការជួញដូរអាវុធខុសច្បាប់តាមបីកសាងទំនុកចិត្តពីវិនិយោគកិនមកបណ្ដាក់ទុនក្រៅរោងការរិទ្ធិជនថាខេត្តនេះគឺជាតំបន់របស់ពូកអូក្រឹតជនឆ្លងដែនការបញ្ជានេះក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុឆ្នាំ2024 នៅថ្ងៃទី31ខែមករានេះលោកហ៊ុនម៉ាណែតបានថ្លែងថាកតាសន្តិសុកគឺជារឿងចំបងដែលเตรียมទីឲ្យមានការយកចិត្តទុកដាក់បន្ថែមទៀតដើម្បីធានាបាននៅសន្តិសុកសម្រាប់ភឿនទេសច្ចៈជាតិនិងអន្តរជាតិរួមទាំងអ្នកវិនិច្ឆ័យកណ្ដរទេសដែលមានបំណងមករុកស៊ីនៅកម្ពុជា ក្រុមសំអួយគណៈបជាការអេកភាពខេត្តកម្លាំងសម័តតិកិច្ចទាំងអស់របស់ខេត្តយកចិត្តទុកដាក់លើកិច្ចការនេះហើយជាពិសេសគឺការប្រយុទ្ធប្រឆាំងទៅលើបាតល្មើសគ្រប់ប្រភេទជាពិសេសការប្រយុទ្ធប្រឆាំងគ្រៀតនឹងការគ្រប់គ្រងអាវុធខុសច្បាប់កិច្ចការងៃធំសំអួយបកើនសកលភាពត្រួតពិនិត្យឲ្យបានមើងម៉ាត់និងកឹតគូអំពីវិធានការឲ្យបានຫມាត់ច្បတ်បន្ថែមពីលើនេះ លោកហ៊ុនម៉ាណែតក៏បានបញ្ជាឲ្យបិទអាជីវកម្មបាញ់កំភ្លើងឯកជនក្នុងខេត្តព្រះសីហនុទាំងអស់និងមិនអនុញ្ញាតឲ្យមានការបើកបន្តទៀតឡើយលោកបារំថាបើអាជីវកម្មទាំងនោះបន្តដំណើរការវាគឺជាហេតុហានិភ័យមួយជំរុញឲ្យមានការជួញដូរអាវុធខុសច្បាប់ដែលបានបង្កើតភាពអាសន្តិសុខក្នុងសង្គមថែមទៀតបើតាមលោកហ៊ុនម៉ាណែតបញ្ហាអាសន្តិសុខលើទឹកដីកម្ពុជាដែលត្រូវបានអត្តបទកសែតអន្តរជាតិចោះផ្សាយក្នុងពេលកន្លងទៅនោះ បានបំផាញរូបភាពសន្តិភាពនៅក្នុងសង្គមកម្ពុជាក្នុងរយៈពេលចុងក្រោយនេះ យើងត្រូវការជិត20ឆ្នាំក្រោយពីសង្គ្រាមបញ្ចប់ដើម្បីកសាងរូបភាពកម្ពុជាថាជាប្រទេសមានសន្តិភាពគេបលែងកអច្រើនតែការបំផ្លាញធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចត្រូវការតែ6ខែគត់ program 2 3ចេញមកតាម Al Jazeera ចេញទូទោសមកបំផ្លាញហើយយើងត្រូវលើកឡើងតែយើងត្រូវគិតទស្សនវិជ្ជាសម្កាន់បំផុតកុំឲ្យគេមានភ័ស្តុតាងយកទៅចាប់កំហុសយើងគឺត្រូវលុបបំបាត់នៅបញ្ហាអសន្តិសុខជាពិសេសនៅខេត្តព្រះសីហនុនេះតែម្ដង ក្រុមអឲគេមានហេតុផលយករឿង1 2បំបត្តិវាអស់ទៅគ្មានហេតុផលណាយកផ្ោះតាំងណាទៅទៀតអតីតអ្នកតំណាងរាសគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានបានហៅការបញ្ជារបស់លោកហ៊ុនម៉ាណែតនេះថាគ្មានប្រសិទ្ធភាពនោះទេបើកម្ពុជានៅតែបន្តរងគ្រោះដោយសារអំពើពុករលួយនោះបន្ថែមលើនេះលោកយុលឃើញថាការស្ដារប្រជាធិបតេយ្យនិងការរៀបចំឲ្យមានប្រព័ន្ធតូឡាការឯករាជ្យ គឺជាគន្លឹះសំខាន់ដែលអាចទាញឲ្យវិនិយោគិនប្រទេសប្រជាធិបតេយ្យងាកមកឬសយូកកម្ពុជាដើម្បីបណ្ដាក់ទុនរកស៊ី កម្ពុជាត្រូវតែស្ដារប្រជាធិបតេយ្យនិងសិទ្ធិការក្រុមសិទ្ធិមនុស្សនៅកម្ពុជាហើយត្រូវតែរៀបចំការបោះឆ្នោតដោយសារ៉េនិងយុទ្ធោទ័យដោយមានការចូលរួមពីគណៈបព្វប្រឆាំងហើយធ្វើយ៉ាងម៉េចឲ្យតឡាកានឹងជាតឡាកាអឯករាជមិនបពត្តិអំពើពលរួយអានឹងធ្វើអាចតែកទៀងបណ្ណយុគទុនមកដាក់ទុននៅកម្ពុជាបានបើមិនអញ្ចឹងទេគឺមិនអាចតែកទៀងបណ្ណយុគទុនដ៏ល្អមកដាក់ទុននៅកម្ពុជានោះទេជាពិសេសបណ្ណយុគទុនពីលោកខាងលិច ចំណែកប្រធានក្រុមបេសកកម្មក្រៅប្រទេសនៃវិជាស្ថានស្រាវជ្រាវគោលនយោបាយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកលោកមីជសវណ្ណរាមានប្រសាសន៍ថាបច្ចុប្បន្ននេះកម្ពុជាមិនមែនជាជំរឿររបស់ក្រុមអ្នកវិនិយោគកិនល្អល្អនោះឡើយព្រោះតែគណៈបកកណ្ដាណំអាចកំពុងតែដឹកនាំប្រទេសតាមបែបក្រសាននិយមនាំឲ្យអំពើពុករលួយបន្តចាក់ស្រេះក្នុងប្រព័ន្ធដឹកនាំរដ្ឋ ពីមិនអាចទៅរីចចម្រើននៃសេដ្ឋកិច្ចការមកវិញនៃយោគទុនការជឿជាក់លើអ្នកវិញនៃយោគទុនទេបើច្បាប់នៅតែពុករលួយច្បាប់នៅតែស៊ីលុយទូឡាការនៅតែបង្កើតនូវភាពអយុត្តិធម៌និងផ្ដល់នូវក្តីឈឺចាប់សម្រាប់តែសង្គមជាតិនិងប្រជារដ្ឋដែលគ្មានបនស័ក្តិគ្មានអំណាចអានឹងឯងជាបញ្ហាដែលយើងត្រូវមើលឲ្យគ្រប់ច្រុងច្រោយដើម្បីបដិញ្ញាគោរពច្បាប់ជាជាងចាញ់បាត់បញ្ជារប бай ការសន្ទុះអំពើពុករលួយដែលចេញផ្សាយដោយអង្គការតម្លាភាពកម្ពុជា កាលពីថ្ងៃទី30ខែមករាឆ្នាំ2024បានចាត់ទុកថាកម្ពុជានៅតែងើបមិនរួចពីការញោមញីដោយអង្គភាពពុករលួយរបៃការដដដែលបង្ហាញថាក្នុងឆ្នាំ2023កម្ពុជាទទួលបានចំណាត់ថ្នាក់158ក្នុងចំណោមប្រទេស180នៅលើពិភពលោកក្នុងខែមករាឆ្នាំ2024នេះគ្រឿងញៀនជាង1តោនកន្លះទៀតត្រូវបានរកឃើញនៅលើទឹកដីកម្ពុជាក្នុងតំបន់ពលសេតកិច្ចខេត្តព្រះសីហនុ ដែលត្រូវបានអ្នកឆ្លមមើលចាត់ទុកថាគឺជាសញ្ញាវិយលុករបស់ក្រុមអូក្រិដ្ឋជននិងជាវិញ្ញាសាដ៏គ្រោះថ្នាក់សម្រាប់កម្ពុជាបាររដ្ឋាភិបាលថ្មីមិនអាចទប់ស្កាត់អំពើពុករលួយជាប្រព័ន្ធបានដោយឡែករបាយការណ៍របស់អង្គការសហប្រជាជាតិចេញផ្សាយកាលពីខែសីហាឆ្នាំ2023បង្ហាញថាប្រទេសកម្ពុជានិងប្រទេសមីយ៉ាន់ម៉ាគឺជាប្រទេសដែលមានការឆោបបោកនិងការជួញដូរមនុស្សទ្រង់ទ្រីធំនៅតំបន់អាស៊ីអាគ្នេយ៍របាយការណ៍នេះរកឃើញថា មនុស្សប្រមាណ1សែននាក់រងគ្រោះក្នុងអំពើឆោបោកនៅចាំជំរិតនៅកម្ពុជាខ្ញុំបាទសែនសច្ចៈ VOD